បាទបលភាសាជាថ្មីម្ដងទៀតនៅវីដេអូបន្តបានអញ្ចឹងយើងបន្ទាប់ពីយើងបានមេរៀនវីដេអូទី1បាទមើលវីដេអូទី1ឥឡូវវីដេអូបន្ទាប់បាទគឺជាវីដេអូមួយនិយាយអំពីរបៀបបើកមេរៀនបាទរបៀបបើកមេរៀនតើគេបើករបៀបម៉េចបាទអញ្ចឹងដំបូងឡើយគឺយើងចូលទៅកាន់ file ហើយយកពាក្យថា open បាទហើយបន្ទាប់មកគឺខ្ញុំរកទីតាំងរបស់មេរៀនខ្ញុំតែខ្ញុំទុកនៅទីណាបាទនៅក្នុងទីតាំងណាបាទខ្ញុំចូលទៅបើកវាមកហើយបន្ទាប់មកទៀតគឺខ្ញុំនឹងចូលទៅកាន់ទីតាំងរបស់ខ្ញុំគឺបាទនេះគឺជាមេរៀនរបស់ខ្ញុំបាទអញ្ចឹងខ្ញុំបើកមេរៀនរបស់ខ្ញុំមួយមកបាទមេរៀនរបស់ខ្ញុំណាបាទអូខេនេះជាមេរៀនរបស់ខ្ញុំអូខេហើយខ្ញុំនឹងបើកទៀតគឺបាទខ្ញុំបើកគេក្នុងกระดาษនេះជាกระดาษមេរៀនដោយសារមេរៀនគេខូចអស់ហើយអញ្ចឹងបាទនេះជាមេរៀនរបស់ខ្ញុំហើយខ្ញុំចូលទៅកាន់ file យកពាក្យ new បាទបន្ទាប់មកខ្ញុំនឹងបង្កើតกระดาษមួយប៉ុណ្ណឹងกระดาษនេះបាទប៉ុណ្ណឹងกระดาษនេះចុះបងប្អូនចូលទៅកាន់ document tab ហើយជ្រើសរើសឈ្មោះថា finish បាទនៅក្នុង finish ហ្នឹងបងប្អូនជ្រើសរើសយកទម្រង់របស់វាតែម្ដងដើម្បីយក template អាហ្នឹងយកមកប្រើដោយសារខ្ញុំប្រើកម្មវិធី Adobe Photoshop CC 2015បាទវាងាយស្រួលក្នុងការបង្កើត template របស់គេស្រាប់បើសិនជាខ្ញុំប្រើ2017 2018 2019 ឬ2020កន្លែងហ្នឹងគឺអត់មានទេបងប្អូនណាគឺចុចមកគឺមានទាំងផ្សេងប៉ុន្តែឥឡូវខ្ញុំអត់ចង់និយាយអំពីកម្មវិធីផ្សេងក្រៅពី Adobe Photoshop CC 2015ទេណាគឺវាមានអាទម្រង់កន្លែងនេះអញ្ចឹងខ្ញុំជួយចិត្តប្រើវាជាង17 18និង20ណាបាទអូខេតោះបាទពេលខ្ញុំជ្រើសរើសយកអាហ្នឹងមកខ្ញុំចុចsize របស់ឈ្មោះរបស់ file ហ្នឹងវានឹងប៉ុណ្្នឹងតែម្ដងបាទនេះជា size របស់វាហើយខ្ញុំអាចបិទអាស៊ីនមកគេចេញទៅបាទហើយឥឡូវយើងមើលទម្រង់กระดาษរបស់យើងហើយខ្ញុំពង្រួមវាខ្លះហើយខ្ញុំបើសិនតែកាន់វាជាន់ចេះបងប្អូនអាចទាញវាឬក៏ចុចទៅលើវាតែម្ដងបាទអញ្ចឹងបើសិនជាបងប្អូនចុច Ctrl Alt បូកមកបាទហើយចុចspace កណ្ដាលហ្នឹងបាទអញ្ចឹងបងប្អូនមើល tool របស់បងប្អូនប្រើ tool នេះគឺគេហៅថា move tool តួនាទីរបស់វាគឺសម្រាប់ធ្វើការ copy ពី background ផ្សេងដាក់ទៅលើ background ផ្សេងមួយទៀតបាទអញ្ចឹងឧទាហរណ៍ថាខ្ញុំមានរូបប៉ុណ្ណេះបាទខ្ញុំចង់ទាញរូបនេះមកដាក់នៅក្នុង background របស់ខ្ញុំមួយទៀតទាញវាមកបាទប្លែងមកបាទអញ្ចឹងបងប្អូននឹងឃើញរូបរបស់វាមួយទៀតបាទ Ctrl Shift T transform វាមកបងប្អូនមើលកន្លែងនេះបាទអញ្ចឹងយើងអាចបានរូបនោះមួយទៀតហើយដោយសាររូបរបស់យើងប្រើ move tool នេះដើម្បី copy វាចំដាក់ក្នុងនេះហើយចំណែកអីមួយទៀតបើសិនជាពេលណាដែលបងប្អូនទាញមកគឺបងប្អូនឃើញវានឹងបង្កើត layer មួយគឺផ្នែករបស់រូបភាពគេហៅថា layer ណាបងណាបាទនៅពេលដែលបងប្អូនកាត់ឧទាហរណ៍បងប្អូនកាត់ខ្ញុំបង្រៀនបងប្អូនកាត់រូបភាពតែម្ដងគឺយើងយក rectangular marquee បាទ rectangular marquee ហ្នឹងគឺ tool ហ្នឹងសម្រាប់យើងកាត់ជ្រុងណាបងប្អូនណា select លើរូបណាមួយជាលក្ខណៈ4ជ្រុងអញ្ចឹងពេលដែលបងប្អូនយក move tool បងប្អូនអូសចូលទៅគឺអាចបាទអាចបានរូបភាពហ្នឹងជាលក្ខណៈ4ជ្រុងតែម្ដងហើយដល់ពេលដែលយើង select ប៉ុណ្ណាគឺវាបានប្រព័ន្ធហ្នឹងណាបងប្អូនណា select 4ជ្រុងបាន4ជ្រុងហ្នឹងទេអត់បានទាំងអស់ទេគឺបានតែរូបដែលខ្ញុំ select ហ្នឹងទេណាបាទចំណែកឯរូបភាពមួយទៀតគេថា elliptical marquee បាទ elliptical marquee ហ្នឹងគឺជាឧបករណ៍មួយសម្រាប់កាត់រូបភាពលក្ខណៈមូលចឹងបងប្អូនយកអារូបហ្នឹងមកគូសដាក់លើវាមកមូលណាបងប្អូនណាបាទមូលមកបន្ទាប់មកទៀតគឺបងប្អូនចុច move tool នេះអូវាមិនដាក់ចូលមកបាទអូវាមិនដាក់ចូលបាទអញ្ចឹងវាបានតែមូលប៉ុណ្ណឹងទេបាទអាហ្នឹងគឺរូបមូលណាហើយបើយើងចង់ដោះ select វាយើងអាចចូល select យើងយកពាក្យ deselect ទៀតបាត់អាហ្នឹងហើយបាទហើយចំណែកឯមួយទៀតគឺឧបករណ៍ single row នេះបើនិយាយពីតួនាទីរបស់វាគឺគ្រាន់តែយើងសម្រាប់តែកាត់រូបភាពលក្ខណៈជាបន្ទាត់វាឆូតដេកឯណាបាទពេលបងប្អូន delete វាចោលទៅគឺវានឹងដាច់ឯ
គឺវាដាច់ឆ្នោតតែហ្នឹងបើសិនជាបងប្អូនយក single column បងប្អូនចុចកន្លែងនេះមកចុច delete មួយមកគឺយើងកាត់ដែរតែយើងកាត់ជាលក្ខណៈគេហៅថាបន្ទាត់ឈរណាបាទបន្ទាត់ឈរបាទហើយបន្តមកទៀតគឺ tool នេះគេហៅថា tool ratio ហ្នឹង tool ratio ហ្នឹងគឺយើងកាត់ដែរប៉ុន្តែយើងកាត់ទៅតាមរូបភាពដែលយើង select ឧទាហរណ៍ថាឥឡូវខ្ញុំកាត់ទំនងវាតែហ្នឹងគឺវាទាមទារយើងអូសជាប់ណាអូសជាប់បាទអូសជាប់ហ្នឹងមកតែអាហ្នឹងគឺវាប្រើតាមទង់ទ្រាយរបស់រូបភាពបាទទៅពេលដែលបងប្អូនចុចអូសវាជាប់ទៅតាមរូបមក select លើវាមកវា load មកបាទអញ្ចឹងខ្ញុំអូសវាមិនអានមកគឺបានរូបភាពអញ្ចឹងគឺខ្ញុំ select ប៉ុណ្ណារូបភាពវាបានប៉ុណ្ណឹងបាទហើយចំណែកឯ tool នេះគេហៅ polygonal ratio polygonal ratio ហ្នឹងគឺបាទគឺយើងកាត់តែយើងកាត់ប្រឡែងវាអញ្ចឹងបងប្អូនអាចចុចមកស្ដាំឬក៏ចូលទៅកាន់ select នេះយកពាក្យ deselect អញ្ចឹងបងប្អូនអាចចុចលើវាមកបាទចុចលើវាអញ្ចឹងមកបាទអាចចុចប្រឡែងលើនឹងបានណាបងប្អូនចុចប្រឡែងមកវាស្រួលប្រើជាងមិញសម្រាប់កាត់រូបភាពតិចតួចបានបើសិនជាកាត់រូបភាពលក្ខណៈធំយើងកាត់អត់កើតទេបាទហើយបន្តទៅគឺយើងចុច move tool នេះដើម្បី copy រូបដែលខ្ញុំ select ប៉ុណ្ណឹងយកទៅដាក់លើនេះបាទអញ្ចឹងគឺបានរូបភាពតែម្ដងណាបាទហើយចំណែកឯរូបភាព tool មួយទៀតគេហៅថា magnetic បាទ magnetic ហ្នឹងគឺសម្រាប់យើងកាត់រូបដែរតែវាឆក់ទៅតាមពណ៌ឧទាហរណ៍ថារូបភាពចាស់អញ្ចឹងវាឆក់ដល់កន្លែងណាកែងបងប្អូនចុចលើវាតិចទៅបាទចុចទៅវាវាឆក់កន្លែងហ្នឹងឲ្យយីបាទចុចលើវាយ៉ាងមកបាទឆក់លើវាមកបាទបន្តមកខ្ញុំចុច move tool ហ្នឹងអូសវាចូលមកបាទអញ្ចឹងតួនាទី tool ប៉ុណ្នេះបងប្អូនអាចកាត់បានយ៉ាងងាយស្រួលណាបាទបើសិនជាបងប្អូនដឹងពីតួនាទីរបស់វាហើយឧស្សាហ៍ប្រើវាទៅគឺអាចប្រើបានយ៉ាងងាយណាបាទអូខេចង់កាត់ជ្រុងកាត់មូលចង់កាត់លក្ខណៈតាមទង់ទ្រាយរបស់រូបបាទទៅតាមឆក់ទៅតាមរូបឬក៏ចុចប្រឡែងទៅតាមរូបបងប្អូនអាចចុចលើហ្នឹងមកបាទអាចប្រើ tool ទៀតប៉ុណ្ណឹងគឺបងប្អូនអាចកាត់រូបបានយ៉ាងងាយបាទហើយចំណែកឯ tool នេះគឺគេហៅថា quick select tool ហ្នឹងគឺឧទាហរណ៍ថាបងប្អូនយក quick select tool ហ្នឹងឥឡូវឧទាហរណ៍ថាបងប្អូនយកទៅ select ទៅលើរូបភាពណាឧទាហរណ៍ថារូបភាពមួយនេះចុះឧទាហរណ៍អញ្ចឹងណាបងប្អូនចុចលើវាប៉ាត់គឺវា select តែម្ដងចង់តែចុច select លើវាមកវា load តែម្ដងហើយបងប្អូនយក move tool នេះ copy មកដាក់លើនេះមកអូខេបានដោយស្វ័យវត្តអូខេហើយមួយទៀតគឺជាប្រភេទ magic បងប្អូនមើល magic មានន័យថាវាកាត់ដែរប៉ុន្តែកាត់បានតែមួយពណ៌ទេបងណាកាត់បានតែមួយពណ៌ទេអញ្ចឹងឧទាហរណ៍ថាបើសិនជាពណ៌ហ្នឹងវាជាប្រភេទពណ៌ស្អីមួយទៅថាពណ៌ក្រហមអញ្ចឹងណាឧទាហរណ៍ឥឡូវពណ៌សចេះខ្ញុំយក background ពណ៌សចេះបងប្អូនយកអា tool នឹងមកកាត់នោះវាលឿនណាកាត់ដល់លឿនណាឧទាហរណ៍ខ្ញុំមានរូបភាពមួយរូបភាពមេរៀនផ្សេងខ្ញុំយកមេរៀនផ្សេងមកបាទតែរូបភាពនេះចុះអញ្ចឹងនៅពេលដែលបងប្អូន select ដែលប្រើ magic wand ហ្នឹងគឺវា select តែពណ៌ដែលមានពណ៌តង់ទាយពណ៌តែមួយណាបាទនេះបងប្អូនចុចទៅវា select ចឹងអូខេហើយបន្ទាប់ទៀតគឺឧទាហរណ៍ថាបងប្អូនចុច select ទៅវាចឹងវាជាប់ប៉ុណ្ណឹងណាបាទចឹងដល់ពេលដែលបងប្អូន select ទៅគឺវាស្រួលមែនតើវាកាត់យកតែពណ៌ប៉ុណ្ណឹងបាទចឹងបងប្អូនអាចយក move tool អូសវាចូលមកវាបាច់បានឃើញទេបាទអូខេអញ្ចឹងថ្ងៃនេះខ្ញុំនឹងរៀនបងប្អូនឲ្យប្រើ tool បានតែប៉ុណ្្នឹងទេណាបាទអញ្ចឹងអរគុណច្រើនសម្រាប់ការទស្សនានៅវីដេអូរបស់ខ្ញុំកុំភ្លេចជួយ subscribe like និង share ឲ្យវីដេអូខ្ញុំផងណាអូខេអរគុណច្រើនបាយបាយ